រឿងអ្នកតាតនដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគ8អ្នកតាតនមានទីតាំងនៅក្បែរភូមិយតសង្កាត់មេសរប្រច័នស្រុកពារាំងខេត្តព្រៃវែងបើចង់ទៅកាត់ទីកន្លែងអ្នកតានេះគេអាចធ្វើដំណើរពីសាលាស្រុកពារាំងតាមផ្លូវលំ1ដែលលាតសន្ធឹងសំដៅទៅទិសខាងជើងឯភូមិដែលនៅជាប់នឹងផ្លូវទំនេរផ្លូវនោះនេះជាហោហែគឺភូមិព្រះមលូកោស្វាយប្រហូតជារីព្រៃដំបងនិងភូមិក្រាំងទៅពីភូមិក្រាំងទៅខាងជើងទៀតចម្ងាយ5គីឡូម៉ែត្រទៅដល់ភូមិយតតែជាកន្លែងនៃអ្នកតាតនបើទៅពីសាលាស្រុកពារាំងទៅកន្លែងអ្នកតានេះចម្ងាយប្រមាណ15គីឡូម៉ែត្រអ្នកតានេះស្ថិតនៅវត្តព្រៃយតក្រៅខាងកើតគឺក្រៅផ្នែកខាងស្រុកស៊ីធូកណ្ដាលក្នុងខេត្តព្រៃវែងដែរប៉ុន្តែនៅឆ្ងាយដាច់ស្រយាលប្រមាណជាង20គីឡូម៉ែត្រពីសាលាស្រុកស៊ីធូកណ្ដាលព្រែកត្រង់ភូមិយតនេះឈ្មោះថាព្រែកយតដែរព្រោះហៅតាមឈ្មោះភូមិត្រើយខាងកើតគេចាត់ចូលទៅក្នុងស្រុកស៊ីធូកណ្ដាលឯត្រើយខាងលិចគឺនៅក្នុងស្រុកពារាំងព្រែកនេះបែកចេញពីត្រើយខាងត្បូងនៃទន្លេតូចដែលបែកចេញពីទន្លេមេគង្គត្រង់ជីហែក្នុងស្រុកកោះសន្ទិនហើយធ្លាយចេញទៅទន្លេមេគង្គទៀតត្រង់បានណាមនិងអ្នកលឿងតាមកំណើតអ្នកតាគេមិនបានដឹងប្រកាសថាអ្នកតានេះកើតនៅក្នុងឆ្នាំណាទេប៉ុន្តែបើតាមតំតាមម្នាក់ឈ្មោះតាកែបដែលជារូបសម្ដងរបស់តាតននៅភូមិយតដែលបានដំណើរប្រាប់ខ្ញុំតាំងពីខ្ញុំនៅក្មេងរៀនអាយុជាង10ឆ្នាំម្ល៉េះថាការនោះភូមិយតមិនគាត់មានផ្ទះទេនៅតាមវត្តទន្លេនិងវត្តព្រៃយតពីដើមមានសត្វតែព្រៃរិស័យនិងរនាមញៀនស្បាតមានតែផ្លូវដំរីចុះទៅផឹកទឹកទន្លេតែមួយកន្លែងប៉ុណ្ណោះក្រៅពីនោះចេញចូលពុំរួចឡើយពេលក្រោយមកមានមនុស្សចុះពីស្រុកស្រែគឺមកពីភូមិក្រាំងដែលនៅចម្ងាយពីគ្នាប្រមាណ5គីឡូម៉ែត្រមានគ្នា 4-5 នាក់មកកាប់គាស់ឈើឬព្រៃរនាមតាមមាត់ទន្លេតូចដាំដំណាំមានពោតត្រសក់ជាដើមមនុស្សទាំងនោះមកធ្វើការដាំដំណាំនេះតែពេលថ្ងៃថ្ងៃទេដល់ល្ងាចត្រឡប់ទៅទីឯផ្ទះវិញមិនហ៊ានទេនៅក្នុងច្បារដំណាំក្រែងមានខ្លាដំរីមកយីនៅពេលយប់នោះជាកន្លែងដែលធ្លាប់មានសត្វសាហាវចុះលូកទៅមកទៅមកយូរទៅកាន់តែសាមចិត្តគំនិតលែងខ្លាចក៏នាំគ្នាធ្វើខ្ទមតូចតូចក្នុងចំការរបស់ខ្លួនហើយដេកទាំងយប់ទាំងថ្ងៃប្រកាន់នៅទីកន្លែងតែរៀងរៀងខ្លួននឹងចំណោមអ្នកទាំងនោះអ្នកដែលមកតាំងទីកន្លែងនៅក្នុងចំការនោះមុនគេគឺឈ្មោះតាស្វាប្រពន្ធឈ្មោះយាយជ្រងគាត់កាប់គាស់រៀនដីដាំពោតនៅជាប់នៅមាត់ព្រែកនោះនៅពេលថ្ងៃថ្ងៃពួកពងស្វាទាំងឡាយចេះតែនាំគ្នាមកមើលកាច់ពោតគាត់នឹងមិនឈ្នះសោះចំណែកឯយុបយុបវិញគឺត្រូវវងដំរីដែលចុកពីលើមកផឹកទឹកក៏កាច់ស៊ីព្រមទាំងជន់បំបាក់ដំណាំថែមទៀតផងទើបគាត់សុខចិត្តធ្វើខ្ទមចាំពូតនៅក្រោមដើមស្លែងធំពីដើមហើយនៅដេកចាំទាំងយប់ទាំងថ្ងៃនៅក្បែរខ្ទមនោះគាត់ធ្វើខ្ទមតូចមួយទៀតប្រក់ស្បូវសម្រាប់ដាក់បាយទឹកឲ្យខ្មោចព្រៃនិងបាយាព្រៀងរាល់ថ្ងៃកាលណាគាត់មិននៅគាត់យកដុំថ្មមកបង្កិចធ្វើជាអ្នកតាដាក់លើខ្ទមតូចនោះហើយនិយាយផ្ញើពូនដោយពាក្យថាលោកតាអើយមើលថែតាមពូនឲ្យខ្ញុំផងកុំឲ្យដំរីស្វាមកបំផ្លាញចាប់តាំងពីពេលនោះមកបើទុកជាគាត់ទៅណាមកណាមួយថ្ងៃឬពីរថ្ងៃក៏ដោយក៏គ្មានស្វាដំរីដើរមកជិតពូនគាត់ដែរតពីពេលនោះមកអ្នកធ្វើពូនត្រសក់នៅក្បែរនោះឃើញខ្ទមប្រមៀបជាខ្ទមអ្នកតាដូច្នោះក៏ឆ្លាក់ឈឺធ្វើជារូបមនុស្សអង្គុយពេនភ្នែនរមៀបជាអ្នកតាយកមកដាក់ឲ្យជួយមើលពោតត្រសក់សុំកុំឲ្យសត្វស៊ីអ្នកធ្វើដំណើរតាមផ្លូវមកទិញពោតត្រសក់ឃើញខ្ទមរបៀបជាខ្ទមអ្នកតាដូច្នោះក៏ថ្វាយនេះថ្វាយនោះយូរយូរទៅជាការឧបកិច្ចនោះក៏កាន់តែមានឥទ្ធិពលខ្លាំងឡើងខ្លាំងឡើងរហូតដល់មានខ្ទមត្រឹមត្រូវហើយបើអ្នកណាមាត់អាក្រក់ជាពលរលអាល
នៅពីអាស្គ្រាមផ្សេងផ្សេងអ្នកតានឹងធ្វើទុកបុកម្នេញឲ្យចុកពោះឬឈឺអ្វីផ្សេងផ្សេងរាល់តែបន់ស្រន់ថ្វាយនេះថ្វាយនោះទើបសះស្បើយកន្លែងត្រង់នេះសពថ្ងៃបានប្រែក្លាយទៅជាភូមិអ្នកស្រុកយ៉ាងស្ដុកស្ដម្ភឈ្មោះហៅថាភូមិយត់បានដឹងតាមពាក្យចាស់ចាស់ដំណាលមកថាអ្នកតានេះមានដំបូងឈ្មោះថាតាម៉ៅប្រពន្ធឈ្មោះយាយខៀវទេហើយឈ្មោះនេះទៀត ក៏មិនដឹងជានារណាឲ្យដែរតាម៉ៅក៏មានឥទ្ធិពលណាស់សូម្បីតែភ្លើងប្រេងឆេះរលរាលមកដល់ផ្ទះហើយក៏មិនចេះខ្ទងស្បឹករបស់គាត់ដែរម្យ៉ាងទៀតបើអ្នកភូមិយត់នេះធ្វើដំណើរទៅណាមកណាហួសពេលមិនហ៊ានមកផ្ទះវិញគ្រាន់តែនឹកដើមតាម៉ៅព្រៀងក៏ស្រាប់តែគ្រឹះក្បាលឬស្បែករោមលែងខ្លាចហ៊ានដើរមកផ្ទះវិញភ្លាមឥទ្ធិពលខ្លាំងយ៉ាងនេះហើយ បានជាចាស់ទុំជំនាន់នោះប្រែឈ្មោះឲ្យគាត់ថាតាតនដូច្នេះវិញមិនដឹងជាចាស់ចាស់ជំនាន់នោះយល់ពីតននេះថាពិសេសជាងពាកម៉ៅគឺមិនដឹងទេបានជាប្រាក់ឈ្មោះពីម៉ៅមកតនដូច្នេះវិញនោះឥទ្ធិពលអ្នកតាតនអ្នកតានេះតាំងពីដើមរហូតមកដល់សព្វថ្ងៃនេះមានកិត្តិស័ព្ទល្បីថាជាអ្នកមានឥទ្ធិពលភាពពូកែឆុតឆាប់ណាស់ក្នុងការជួយអ្នកផងមិនឲ្យមានទុក្ខទោសគ្រោះថ្នាក់ ដល់ជំងឺផ្សេងផ្សេងបានឡើយឧទាហរណ៍ដូចជាអ្នកភូមិជិតខាងនៃភូមិយត់នេះមានការជំងឺឆ្លងរាតត្បាតឬអាសន្នសុខផ្សេងផ្សេងហើយអ្នកភូមិយត់នឹងឯងនឹងព្រមក៏ចាប់ធ្វើពិធីសែនព្រេនលេងភ្លេងថ្វាយអ្នកតានោះរោគរាតត្បាតទាំងឡាយនឹងមិនអាចឆ្លងចូលដល់ភូមិយត់យើងបានឡើយគឺអ្នកតាអាចបញ្ជាជំងឺទាំងនោះបានដោយងាយប៉ុន្តែ បើដឹងហើយបងឯងបងអងមិនព្រមធ្វើពិធីសែនព្រេនទុកតល់តែរំដោះសាហាវនោះគ្រាដាចូលមកដល់ក្នុងភូមិចាប់ឈឺនោះម្នាក់ពីរនាក់សត្វពិហនៈខ្លះហើយទៅនាំគ្នារៀបរណ្ដាប់សែនព្រេនបញ្ជូនឲ្យមានលេងភ្លេងបញ្ជាន់រូបជាដើមបើកាលណាអ្នកតានោះចូលមកនិយាយថាឈ្មោះនេះមួយអ្នកឈឺយើងឲ្យគេខកទៅហើយមិនអាចសុំគេវិញបានទេអ្នកជំងឺមកតែស្លាប់ដោយពីអ្នកតាប្រាប់នោះមិនខាន ការស្បត់បើមានមនុស្សក្នុងភូមិឆ្លោះទាស់តែងគ្នាមួយថាមួយខុសប្រកែកគ្នាចុះឡើងមិនដាច់ស្រេចសោះនោះគេនាំគ្នាដែលស្បត់ចំពោះអ្នកតាតនមកជានៅឃើញយ៉ាងឆុនឆាប់អ្នកតានឹងធ្វើទុកបុកម្នេញអ្នកដែលមិនទៀងត្រង់ឲ្យឈឺចុកចាប់រហូតដល់ស្លាប់ក៏មានឬទៅជាឈួតវង្វេងភ្លៀងភ្លេចក៏មានសំណែនការធ្វើពិធីសែនថ្វាយចំពោះអ្នកតាតននេះ គឺធ្វើក្នុងពេលដែលបន់ស្រន់កុំឲ្យមានជំងឺចូលលុកលុយក្នុងភូមិនោះមានពិធីអ្វីជាការធំដុំទីគ្រាន់តែមានក្បាលជូតស្ងោមួយដាក់លើថាសឬតុកស្រាមួយកំប៉ុងរូបសេះរូបដំរីជ្រូកមាន់ទីឲ្យធ្វើដោយដើមចេកនិងពេលដើមចេកមួយមួយជ្រុងនោះមួយជ្រុងប្រវែង4ឬ5ដេស៊ីម៉ែត្រគឺមានដំបូលពីលើហើយមានមុខស្រួចដូចកប៉ាល់ក្នុងពេលនោះ មានដាក់ចំណីចំណុកបាយទឹកអង្ករបន្តិចបន្តួចជារបៀបសែនបញ្ជូនកាត់ស្រទោចជេរធ្វើលុយកាក់ខ្លះហើយមកគ្នាយកបែនិងរូបដំរីសេះទាំងនោះទឹកដាក់មុខខ្ទមអ្នកតានៅចំពីមុខប្រដាប់ប្រដាទាំងនោះទៅរៀបកន្លែងមួយមានខ្នើយកន្ទេលក្រហមព្រមទាំងស្លាបារីមួយជើងស្រាពណ៌សម្រាប់ឲ្យរូបសំណឹងអង្គុយនិងអាស្រ័យ ក្រៅពីគ្រឿងសំណែនទាំងនេះមានភ្លេងខ្មែរមួយវង់ទៀតសម្រាប់ប្រគំថ្វាយអ្នកតាផងរបៀបលេងភ្លេងនិងបញ្ជាន់រូបកាលណាគេរៀបចំស្រួលបួលហើយគេនាំគ្នាឲ្យទៀនធូបដោតនិងមុខខ្ទមអ្នកតារួចក្រុមភ្លេងក៏ចាប់លេងដំបូងបង្អស់គេលេងបទថ្វាយគ្រូរួចលេងបទសំពងផាត់ជាយជាលំដាប់លំដោយហូហែតទៅតាមតែអ្នកភ្លេងចេះ មានកំណត់ថាប៉ុណ្ណេះប៉ុណ្ណោះបត់ទេលេខតតែរូបនោះចូលទើបភ្លេងឈប់សម្រាកដើម្បីទុកឱកាសឲ្យអ្នកភូមិចូលទៅបែកបន់សុំសេចក្តីសុំសូមឲ្យជួយកម្ចាត់នៅជំងឺដែលកើតក្នុងភូមិជាឬសុំកុំឲ្យមានជំងឺឆ្លងមកដល់ស្រុកភូមិដើមអ្នកខ្លះសុំខ្សែទឹកយកមកពាក់និងលុបលាងមុខមាត់ដើម្បីការពារភ័យយន្តរាយផ្សេងៗ ការសុំឲ្យជួយដូច្នេះច្រើនតែបានសម្រេចដូចសេចក្តីប្រាថ្នាអ្នកតាតនចូលភ្លាមរូបនោះចាប់យកសំពត់សដែលគេដាក់បម្រុងនៅលីខាងតែក្បែរនោះមកស្លៀក
ពាក់អាវសហើយពៀននីឬជួតក្បាលសំពត់សដៃកាន់ឈើច្រត់ហើយការពៀននីឬជួតក្បាលសំពត់សនេះមានន័យខុសគ្នាគឺមួយបើកាលណាហេតុនោះមិនជាធម្មតាប៉ុន្មានទេគ្រាន់តែមានមនុស្សឈឺធម្មតាហើយបន់ស្រន់ឲ្យបានជាសះស្បើយអ្នកតានោះចូលមកគ្រាន់តែស្រីសនិងពៀននីមិនមានជួតក្បាលទេទាញស្លាមុខទំពាសូត្រផ្លុំសូត្រផ្លុំនិងលាបទឹកលើខ្នងអ្នកជំងឺតែប៉ុណ្ណោះ2បើកាលណាមានភ័យយន្តរាយធំដូចជាការជំងឺរាតត្បាតពីពេញស្រុកភូមិជាដើមពេលនោះអ្នកតាចូលមកព្រាមតាំងយកសម្ពុតស្លៀកចងក្បិនសម្ពុតមួយទៀតជូតក្បាលយ៉ាងមាំដៃកាន់ឈើច្រត់គ្រប់ពីរជារបៀបគុណដំបងលោតទៅឆ្វេងលោតទៅស្ដាំតាមសង្វាក់ស្គរហាក់ដូចជាខឹងសម្បាយ៉ាងខ្លាំងនឹងអ្នកណាមួយលោកលោកគុណរួចហើយអង្គុយពេនភ្នែនយ៉ាងហត់គគូចាប់បរិជក់ស៊ីស្លាអ្នកស្រុកក៏ចូលមកស្រោមកសុំសេចក្តីសុខចម្រើនរួចគេនាំគ្នាសែនព្រេងរួចស្រាដាក់ញោមគ្លៀបាយសម្លរនៅក្បែរខ្ទមនោះនិយាយថាសូមលោកតាអញ្ជើញសេនសោយនៅភពភៀននេះរួចហើយសូមលោកតាមេត្តាបណ្ដេញបំពោនៅជំនឿទាំងនោះឲ្យឆ្ងាយទៅបន្ទាប់មកគេយកពេនិងរូបដំរីសេះទាំងនោះទៅបណ្ដែតតាមទន្លេឲ្យចុះតាមខ្សែទឹកទៅក្រោមមុននឹងលែងពេអ្នកទាំងនោះរួមគ្នាស្រែកហ៊ោ3ដងនិងស្រែកថាសូមអញ្ជើញយករបស់ទាំងនេះទៅចុះខ្លះស្រែកឧបកិច្ចតបមកវិញថាយើងវាសិនហើយយើងលែងមកវិញហើយដូច្នេះជាដើមអំពីរូបសម្រាប់ចូលអ្នកតាតន់នឹងជ័យខៀវនេះមានរូបសម្ដែងជាយុវជនតាមមកហើយដែរគឺរូបដំបងរបស់ឈ្មោះតាកែបអ្នកតាតន់ចូលរូបតាកែបតាំងពីគាត់អាយុ30ឆ្នាំប្លាយម្ល៉េះឥឡូវគាត់ស្លាប់ទៅជាង10ឆ្នាំហើយបើគិតតាំងពីពេលដែលគាត់ចូលជារូបអ្នកតាតន់មកដល់សប្ដាហ៍ថ្ងៃនេះប្រវាង70ប្លាយឆ្នាំហើយលោកផុតពីលោកតាកែបនេះមកក៏ប្រកាន់ចូលរូបយាយជ័យជាកូនលោកតាកែបនេះតទៅទៀតលោកយាយជ័យធ្វើជារូបបានជាង10ឆ្នាំក៏ធ្វើមរណកាលទៅបន្ទាប់មកនឹងរូបស្រីម្នាក់ទៀតឈ្មោះមេតសពថ្ងៃអាយុជាង40ឆ្នាំហើយគាត់ធ្វើរូបតាំងពីអាយុ34ឬ35ឆ្នាំម្លេះអ្នកតានេះមិនដែលមានធ្វើពិធីឡើងឬសែនព្រេងរៀងរាល់ឆ្នាំទេគឺគេសែនឬលេងភ្លេងតែពេលមានអាសន្នមកដល់ប៉ុណ្ណោះឥទ្ធិពលអ្នកតាមានការអស្ចារ្យយ៉ាងចម្លែកមួយគឺបើមានអ្នកណាមួយមានបំណងចង់លេងល្បែងស៊ីសងអ្វីមួយឬជាល្បែងភ្នាល់ដូចជាប្រណាំងទូកងោស៊ីសងជាប្រកាសជាដើមពួកនោះដូចជាការប្រគល់ប្រជែងយកមុខងារនេតិជាអ្វីមួយគឺជាឈោឈ្មោះជាបេក្ខជនបោះឆ្នោតគឺជាមេឃុំក្តីកាលណាចិត្តដល់កំណត់ប្រឡងប្រជែងហើយទៅឲ្យទៀនធូបបន់ស្រន់សូមឲ្យជួយបើកាលណាមិនបណ្ដាលឲ្យឃើញអ្វីជាហេតុដូចជាឃើញសัตว์អាសេរពឹសមានពោះជាដើមវាចេញពីក្បែរខ្ទមអ្នកតាតន់មកបង្ហាញឲ្យឃើញជាប្រភពនោះទេនោះការប្រឡងប្រជែងច្រើនតែបានជាប់តែប្រសិនបើបែបបន់ទៅហើយបណ្ដាហេតុឲ្យឃើញភ្លាមភ្លាមដូចជាឃើញពោះជាដើមលុបចេញមកវាកាត់មុខនោះជាការប្រាប់បញ្ជាក់នឹងថាសេចក្តីប្រាថ្នានោះពុំបានសម្រេចទេកុំប្រឡងប្រជែងជាជាងប៉ុន្តែហេតុតែធ្វើឲ្យឃើញភ្លាមភ្លាមដូច្នេះជួនកាលក៏ឃើញការក៏មិនឃើញដែរដូចមានដំណាលថាពីយូរណាស់មកហើយអ្នកតានេះបានលេងវាជាមួយនឹងអ្នកតាដូចគ្នាមួយទៀតការលេងរបស់អ្នកតានេះមិនមែនដាក់ប្រកាសទេគឺលេងដាក់សัตว์ដូចជាក្រពើពស់មូសជាដើមកាលណាបើលេងឈ្នះបានក្រពើនោះអ្នកភូមិបង្កើតឃើញក្រពើហែលស្ទុយចុះស្ទុយឡើងក្នុងទន្លេឬព្រែកបែរខ្ទមអ្នកតានោះមិនខានបើលេងឈ្នះពស់មុខជាឃើញសត្វពស់ធំៗប្រមាណប៉ុនកំពួនជើងកំពួនដៃឬប៉ុនផ្លូវមនុស្សក៏មានលូតចុះលូនឡើងក្បែរខ្ទមអ្នកតានោះពិសេសទៅទៀតបើអ្នកណាចង់ឃើញក្រពើឬពស់គ្រាន់តែយកស្លាធំមួយគូឬនំចំណីទៅថ្វាយសុំមើលក្រពើពស់មុខជាឃើញវាទៅក្បែរក្បែរទីនោះមិនខានប៉ុន្តែក្រពើគេខានឃើញរវាងជា10ឆ្នាំហើយឯពស់ជួនកាលឃើញជួនកាលមិនឃើញទេសប្តាហ៍ថ្ងៃនេះឯក្រពើបានជាបងដែរឃើញហើយដូចពីដើមពួកអ្នកស្រុកឃើញញាក់ញាប់ពេកក៏ចេះតែខ្លាច
ហើយយកអ្នកពិនប្រសពខាងចាប់ក្រពើឲ្យយកអ្នកពិនប្រសពខាងចាប់ក្រពើឲ្យមកចាប់តលតែពីអស់ទៅឥទ្ធិពលអ្នកតាដែលបានរួមមកខាងលើខាងដើមប្រមាណនេះសាប់រលៀបអស់ខ្លះនៅខ្លះបើរឿងលេងភ្លេងបន់ស្រន់សូមឲ្យជួយកុំឲ្យជំងឺមានមានកូនចៅនៅក្នុងស្រុកនោះតែងតែឈុតឆាប់ហើយការបន់ស្រន់ឲ្យជួយការប្រឡងផ្សេងផ្សេងវិញ ជួនកាលក៏ឲ្យឃើញហេតុពិតថាបានសម្រេចឬមិនបានសម្រេចជួនកាលក៏គ្មានឃើញហេតុអ្វីជាសម្គាល់ឡើយចំពោះឬភ្លើងឆេះព្រៃមិនទាន់ដឹងថាសាបឬមិនសាបនៅឡើយទេព្រោះសពថ្ងៃមិនដែលមានភ្លើងឆេះព្រៃឬលោកបាយខ្ទោងនោះសោះដោយព្រៃតូចតាចដែលអាចបណ្ដាលឲ្យឆេះមិនមានដុំនឹងក្បាយខ្ទោងនោះទៀតទេតាមសេចក្តីដំណាលថាអ្នកតាតន់កើតតាំងពីជំនាន់តាស្វាយាយច្រម មកដល់សប្តាហ៍ថ្ងៃនេះគឺទៅរវាងពីរយឆ្នាំហើយព្រោះកាលតាស្វាយាយច្រមទៅនៅតាមពូននៅព្រៃយោទនោះតាំងពីទើបនឹងបានគ្នាជាប្តីប្រពន្ធថ្មីថ្មីម្លេះហើយគាត់មានកូនចៅតតរហូតមកគាត់មានកូន 5 នាក់តាស្វានេះជាអ្នកចម្បាំងមួយរូបខាងពូកែក្រាន់បើក្នុងជំនាន់នោះតែងតែជួយច្បាំងពួកបះបោទាំងឡាយខ្ញុំសួរបញ្ជាអំពីដំណើរចម្បាំងលោកតាកែប្រាប់ខ្ញុំថា ច្បាំងក្នុងរាជព្រះបាទអង្គឯងគឺក្នុងសម័យដែលចៅហ្វាមូនិងយមរាជបែងទាស់តែងខ្វែងគំនិតគ្នាប្រកាន់បះពួកដោយខ្លួនហើយបំបះបំបោររាសកែនរាសយកទៅច្បាំងគ្នាទៅវិញទៅមកបើតាមព័ត៌មាននេះក្នុងប្រវត្តិសាស្ត្រក៏មានចែងដែរអំពីចៅហ្វាមូនិងយមរាជបែងប្រចាំគ្នាក្នុងគ្រិស្តសករាជ 1792 បើគិតពីត្រឹមចៅហ្វាមូនិងយមរាជបែងទាស់តែងគ្នាមកឥឡូវចំនួន 174 ឆ្នាំហើយសារព័ត៌មានទាំងអស់ទៅឃើញថាអ្នកតានេះកើតឡើងរវាង 200 ឆ្នាំហើយព្រោះការគាត់នៅតាមពូកន្លែងនោះដំបូងគាត់មិនទាន់មានកូនចៅទេដល់ពេលដែលគេកែនគាត់ធ្វើចម្បាំងនោះគាត់មានកូនធំធំអស់ហើយគឺមានពាក្យដំណាលដ៏ជាក់ច្បាស់អំពីអ្នកយកសពថ្ងៃនេះតែនិយាយថាកាលតាស្វាគាត់ទៅច្បាំង ស្រាប់តែបាត់ខ្លួនមិនឃើញមកផ្ទះវិញសោះឯអ្នកដទៃទៀតគេត្រឡប់មកផ្ទះអស់បាត់តែម្នាក់គាត់កូនចៅសួរអ្នកណាក៏មិនឃើញមិនដឹងដំណឹងឯកូនចៅនឹងញាតិមិត្តស្មានថាគាត់មកជាស្លាប់ក្នុងចម្បាំងហើយបានជាបាត់មិនឃើញមកផ្ទះនឹងគេកូនចៅនឹងញាតិមិត្តនាំគ្នារៀបចំធ្វើបុណ្យដើម្បីបញ្ជូនកុសលដល់វិញ្ញាណខណ្ឌរបស់គាត់កំពុងតែធ្វើបុណ្យដែរព្រះសង្ឃកំពុងតែសួរសត្តពខៈករណាពិធម ស្រាប់តែឃើញគាត់លីដំបងគុណដើរចូលមកកូនចៅនឹងញាតិមិត្តតែនៅធ្វើបន់នោះបើឲ្យឈូឆថាគាត់មកលេងមិនដឹងថាគាត់មិនស្លាប់ទេក៏ត្រេកអរសើចកឹកគងរំពងទទួលអំណរចម្បាំងចៅហ្វាមូនឹងរៀបបែនមករយចិត្តសប៊ូឆ្នាំហើយឯតាស្វាគាត់បានបង្កើតអ្នកតាតន់នេះមុនចម្បាំងនោះរវាង 20 ឆ្នាំព្រោះតាំងពីគាត់ទើបនឹងការរហូតដល់កូនគាត់ចេះធ្វើបន់ឲ្យទើបកើតចម្បាំង បើតាមទំនប់របស់ជនជាតិខ្មែរអ្នកតែជាអ្នកគោរពព្រះពុទ្ធសាសនាដែលចេះធ្វើបុណ្យឲ្យឪពុកម្តាយស្រុកមួយនោះយ៉ាងតិចពីត្រឹមអាយុ 20 ឆ្នាំឡើងទៅបានជាយើងអាចសន្និដ្ឋានថាអ្នកតានេះមានអាយុប្រហែល 200 ឆ្នាំនោះអ្នកតាតននេះបើតាមចាស់ចាស់និយាយថាបានជាពូកែយ៉ាងនេះព្រោះបែរមុខទៅទិសខាងលិចឯអ្នកតាផ្សេងៗទៀតច្រើនតែបែរមុខទៅខាងកើតសប្តាហ៍ថ្ងៃ អ្នកតានៅពូកែឈុតឆាប់គ្រាន់បើជាងគេខាងការស្បត់អ្នកស្រុកពុំហ៊ាននិយាយស្បត់ស្បាយលេងចំពោះមុខអ្នកតានោះទេព្រោះការស្បត់ច្រើនតែឲ្យទុកទោសជាក់ស្ដែងទាន់ចិត្តណាស់